الحمد لله الحمد لله على إحساني والشكر له على توفيقي وامتناني وأشهد أن لا إله إلا الله وحده لا شريك له وأشهد أن محمدًا عبده ورسوله اللهم صل وسلم وبارك على نبينا محمد وعلى آله وأصحابه ومن تبعهم بإحسان إلى يوم الدين أما بعد فيا عباد الله اتقوا الله حق تقاته ولا تموتن إلا وأنتم مسلمون أوصيكم ونفسي بتقوى الله عز وجل فقد فاز المتقون بنده pemuda Islam yang ah citi serlang jauh yang kau kelak jumpa Allah subhanahu wa taala dari pratibat na awai da Allah neng rasul rubah terung bengkapra neng terus bencup neng cih biang acngai pi awai da Allah neng rasul rubah terung banham kuat nu ban kelak te jinak dari kau kelak Allah subhanahu wa taala dapat berkat bangpon Muslim yang ah citi metri Dương đăng tất cả khỉ hai thả Zakat Cứ chư rục con môi khổng trong đau Mà đau rục con Islam chẳng phạm Đại là Zakat Mình ai Nẹ đại miên chùm nư Miên lẹ khăn cục con hai trừ Bình Mình trở Mình prom chênh Zakat nụ tì Bảo mất đôi chân nụ tì Cứ hô công Zakat ni Cứ quát đăng tất cả khổ trời Chùm phương bốc chấp bạp Allah Subhanahu wa ta'ala រួចគាត់បានបំបត្តិនៅរុកុនមួយក្នុងចំណោមរុកុនអ៊ីស្លាមហើយយើងឃើញថាវាជារុកុនមួយដែលមានតម្លៃរហូតដល់ថ្ងៃកិយាមាត់ដែលមិនអាចណាមួយរំលងអំពីការចេញសកាត់បានឡើយនៅពេលដែលនប៊ីយើងមូហាម៉ាត់ស៊ុលឡាហ៍អាឡៃហិសសាឡាមទទួលមរណភាពមានជនជាតិអារ៉ាប់មួយចំនួនគាត់គិតថាការសកាត់នេះ វិជាកតបកិច្ចនៅពេលដែលនប៊ីនៅមានជីវិតតែប៉ុណ្ណោះប៉ុន្តែពេលដែលនប៊ីលោកទទួលមរណភាពទៅហ្សាកាតត្រូវបានគេចាត់ទុកជាមោឃៈនេះគឺជាការយល់ឃើញរបស់ពួកគាត់ក៏ប៉ុន្តែអ្វីដែលជាច្បាប់ពិតប្រកបរបស់សាសនាអ៊ីស្លាមហ្សាកាតជារុកុនមួយក្នុងចំណោមរុកុនអ៊ីស្លាមទោះបីអត់ពីនប៊ីទៅក៏ហ្សាកាតជាកតបកិច្ចផងដែរ នៅពេលនោះហើយដែលអាប៊ូបកាអស-សិទ្ធីករ៉ាឌីយ៉ាឡោះអានហ៊ូដែលជាខលីហ្វាទី1ជាថ្នាក់ដឹកនាំទី1បន្ទាប់ពីនប៊ីមូហាម៉ាត់ស៊ុលឡាហ៍សាឡាមបានបដិញ្ញាប្រឆាំងនឹងអ្នកដែលមិនព្រមចេញសកាត់ដោយដែលកាលនប៊ីស៊ុលឡាហ៍អាឡៃហិវសាឡាមនៅមានជីវិតរហូតលោកបានមានប្រសាសន៍ថារហូតលោកបានមានបានដូចគេថា لأقتلن من فرق بين الصلاة والزكاة فإن الزكاة حق المال من نيتها خيوم نن برشان رو خيوم نن سملاب بقلنا هاي لأبان باين جاي روين سمبهيان نن زكاة من نيتها برسن بقلنا هاي سمبهيان تايمن جاي زكاة كي قد ترى تاي برشان نكتات هاي لوك بان بطوتا فإن الزكاة حقل مالي بد برقاتنا زكاة كيجي كم مسد روبه لوي مين نيتا لوي كا داي مين كروب جمنون كروب لأخان دا الله جيبا جاب بان فرال آوي كي ترو تاهين لح بان داي جي كتاب بكي دو چنه جين خوين تا اوائي دا ابو بكر الصديق رضي الله عنه بان فرقنا هاي لوك بان ثومين រហូត ដល់ អ្នក ដែល យល់ ខុស បាន ងាក មក ប្រតិបត្តិ នៅ កតបកិច្ច មួយ នេះ ឡើង វិញ ដូច្នេះ ហ្សាកាត មិន អាច ណា មើល រំលង បាន ទេ គឺ ត្រូវ តែ យក ចិត្ត ទុក ដាក់ នៅ ពេល ដែល ខ្លួន មាន លុយ មាន កាក់ គ្រប់ ចំនួន ហើយ នោះ បងប្អូន មូស្លីម ទាំង អស់ ជា ទី ស្រឡាញ់ យើង ឃើញ ថា អ្នក ដែល ប្រឆាំង អ្នក ដែល មិន ព្រម ចេញ ហ្សាកាត Dương trâu mơ chạy sát anh ông phí hô công rồi bỏ quạt Miền này thà nẹ khá Ai nâng chênh phí sát sát anh sát Nẹ khá Còn ta chỉ nẹ bỏ bớt nơi tùng vơ tù sao thông tại bọn nội ai Chùm nơi tìm mùi Bỏ cô na hơi đài Bỏ chăng mình phụm chênh giả cắt Đòi dôl khơi thà Rư có ý tì cót nó không chất thà Giả cắt
មិនមែនជាកាតព្វកិច្ចទេនោះមានន័យថាគាត់បានបដិសេធហុគមហ្សាកាតអ្នកនោះនឹងក្លាយទៅជាអ្នកកាហ្វីរចាក់ប្រះចាក់ពីសាសនាអ៊ីស្លាមពីព្រោះថាហ្សាកាតនេះគឺជារកុនមួយក្នុងចំណោមរកុនអ៊ីស្លាមប្រសិនបើគាត់បដិសេធរកុនអ៊ីស្លាមមានន័យថាគាត់នឹងមិននៅជាអ្នកអ៊ីស្លាមទៀតទេហើយមួយទៀតគ្រប់ទស្សនៈឬក៏គ្រប់ការយល់ឃើញរបស់មនុស្សទាំងអស់ Zakat គឺជាកាតព្វកិច្ចដូច្នេះអ្នកណាហើយដែលប្រឆាំងនឹងកាតព្វកិច្ចអ៊ីស្លាមអ្នកនោះនឹងមិនមែនជាអ្នកអ៊ីស្លាមទៀតទេទី2ប្រសិនបើបុគ្គលនោះគាត់មិនចេញ Zakat ដោយសារគាត់ល្ងង់ខ្លៅអំពីកាតព្វកិច្ច Zakat មានន័យថាគាត់មិននឹកស្មានថាកាតព្វកិច្ច Zakat ជាកាតព្វកិច្ចទេអញ្ចឹងគាត់អត់ចេញ Zakat ទេបើក្នុងករណីគាត់ល្ងង់ខ្លៅដូច្នេះជាឧទាហរណ៍អ្នកខ្លះគាត់ចូលកាន់សាសនាឥស្លាមថ្មីថ្មោងអញ្ចឹងគាត់មិនដឹងថាកាតព្វកិច្ច Zakat ឬក៏ Zakat ជាកាតព្វកិច្ចទេគាត់បានធ្វើប្រហែសអំពីចំណុចនេះអញ្ចឹងចំណុចនេះឬក៏ទង្វើរបស់គាត់នេះមិនទាន់ខ្លាយទៅជាអ្នកដែលប្រះចាកពីសាសនាឥស្លាមទេក៏ប៉ុន្តែថ្នាក់ដឹកនាំអ្នកចេះដឹងត្រូវតែពន្យល់គាត់អំពីហុគមនៃការចេញ Zakatមានន័យថាត្រូវពន្យល់អំពីកាតព្វកិច្ច Zakat ឲ្យគាត់បានយល់ពីព្រោះនៅពេលដែលគាត់យល់គាត់នឹងធ្វើការសម្រេចចិត្តចេញ Zakat ដោយអ្វីដែលមាននៅក្នុងច្បាប់សាសនាឥស្លាមដោយយោងទៅតាមបន្ទូលរបស់ Allah Subhanahu Wa Ta'ala ត្រង់មិនទាន់យកទោសយកពៃសម្រាប់អ្នកដែលធ្វើខុសនឹងច្បាប់សាសនាឥស្លាមទេលុះត្រាតែគេបានដឹងថានោះជាកាតព្វកិច្ចហើយបែរទៅជាគាត់នៅតែមិនព្រមធ្វើទើប Allah បានទើបអល់ឡោះនឹងដាក់បន្ទុកទៅលើបុគ្គលនោះដោយអល់ឡោះបានមានបន្ទូលថាប៊ីស្មិលឡាហ៍រ៉ាហ្មានិរ៉ាហ៊ីមវម៉ាគុនណាមូអ៊ិសបមូអ៊ិសបីណាហត្តានបអសរ៉ាស៊ូលាមានន័យថាយើងនឹងមិនធ្វើទណ្ឌកម្មបុគ្គលណាម្នាក់ទេឬក៏យើងនឹងមិនទាន់ដាក់ទណ្ឌកម្មទៅលើអ្នកណាទេលុះត្រាតែយើងបានតែងតាំងឲ្យមានរ៉ាស៊ូលសម្រាប់ដឹកនាំពួកគេឲ្យមានរសូលសម្រាប់ផ្សព្វផ្សាយសាសនាអ៊ីស្លាមជាមុនសិនដូច្នេះយើងឃើញថាបុគ្គលដែលមិនយល់ថាវាជាកាតព្វកិច្ចមិនទាន់ខ្លាយទៅជាអ្នកដែលប្រឆាំងនឹងអល់ឡោះទេព្រោះគាត់ដោយសារគាត់មិនដឹងទើបគាត់មិនធ្វើការចេញ Zakat ចំណុចទី3ចំពោះបុគ្គលដែលមិនព្រមចេញ Zakat ដោយសារតែគាត់កំណាញ់ក៏គាត់មិនទាន់ធ្លាក់ខ្លួនទៅជាអ្នកដែលប្រឆាំងនឹងអល់ឡោះដែរដូច្នេះទៀមទីឲ្យមានការពន្យល់អំពីច្បាប់ថែមទៀតដើម្បីឲ្យគាត់យល់ឬក៏ឲ្យគាត់កុំកំណាញ់នៅអ្វីដែលជាបន្ទុករបស់គាត់ព្រោះអ្នកដែលបរិច្ចាគទាន Zakat ទោះបីជា Zakat ជាស្រូវ Zakat ជាទ្រព្យសម្បត្តិឬក៏សម្បត្តិផ្សេងៗដែលត្រូវជាប់ Zakat ហើយគាត់បានអនុវត្តត្រឹមត្រូវនោះផលដែលគាត់នឹងទទួលបានគឺ Allah នឹងផ្ដល់មកឲ្យវិញមិនមែនមានន័យថាគាត់ចេញ Zakat ទៅលុយកាក់របស់គាត់នឹងធ្លាក់ថយទេតែផ្ទុយទៅវិញអល់ឡោះនឹងជំនួសមកឲ្យវិញព្រោះអល់ឡោះហ៊ូស៊ុបហានតាឡាបានរំលឹកនៅក្នុងគម្ពីរអល់កុរអានថាវ៉ាហ៊ូវ៉ាយុខលីហ្វូហ៊ូមានន័យថាទ្រង់គឺជាអ្នកដែលផ្ដល់របស់ជំនួសមកឲ្យវិញបងប្អូនមូស្លីមទាំងអស់ជាទីស្រឡាញ់ចំពោះបុគ្គលដែលគ្រប់លក្ខខណ្ឌហើយដឹងអំពីហ៊ូគុំហើយហើយបែរទៅជាគាត់ធ្វើប្រហែសអំពីការហូតហ្សាកាតគឺគាត់ប្រឈមនឹងតនកម្មធ្ងន់ធ្ងរណាស់ទាំងលោកីនិងថ្ងៃបរលោកព្រះអល់ឡោះហ៊ូស៊ុបហានតាឡានឹងមិនលើកលែងទោសឲ្យចំពោះអ្នកដែលមានទ្រព្យសម្បត្តិគ្រប់គ្រាន់ហើយហើយបែរទៅជាមិនអនុវត្តទៅតាមអ្វីដែលជាបទបញ្ញត្តិរបស់អល់ឡោះហ៊ូស៊ុបហានតាឡាទេអល់ឡោះហ៊ូស៊ុបហានតាឡាបានរំលឹកប្រាប់យើងនៅក្នុងគម្ពីរអល់កុរអាននិងហាឌីសរបស់រ៉ាស៊ូលុលឡោះសាឡាមក៏បានរំលឹកអំពីទណ្ឌកម្មរបស់អ្នកដែលមិនព្រមចេញ Zakat ផងដែរយើមើលមានហាឌីសមួយនប៊ីសសឡាមលោកបានមានប្រសាសន៍ថាមិនអតាហ៊ុលឡោះម៉ាឡានហ្វលាំយូអាឌី Zakatu មុស្ស៊ីលប៊ីហ៊មុស្ស៊ីលលហ៊ូម៉ាលូហ៊យោមលគីយ៉ាមះស៊ូជាអានអក្រាលហ៊ូ Zabibatani yutawwaquhu yawm al-qiyamah thumma ya'khudhu bi lihzamatayhi ya'ni bi sidqayhi thumma tala bi sidqayhi thumma yaqulu ala malikun ana kanzuka ana maluka ana kanzuka thumma tala qawla Allah ta'ala
ولا يحسبن الذين يبخلون بما آتاهم الله من فضله هو خير لهم بل هو شر لهم سيطوقون ما بخلوا به يوم القيامة رسول الله صلى الله عليه وسلم បុគ្គលណាហើយដែលអល់ឡោះជាម្ចាស់ទ្រង់បានផ្ដល់ឲ្យគេនៅទ្រព្យសម្បត្តិហើយគេមិនព្រមចេញហើយនៅថ្ងៃកិយាម៉ាត់អល់ឡោះនឹងឲ្យទ្រព្យសម្បត្តិរបស់គេនេះខ្លាយទៅជាសត្វពាហនៈមួយក្បាលដែលកាចសាហាវហើយដែលមាន ថាសត្វពាហនៈកាលនេះសំដៅទៅលើសត្វពស់មួយក្បាលដែលមានបជ្រុយខ្មៅខ្មៅនៅលើក្បាលរបស់វាទាំងពីរហើយវារុំព័ទ្ធកករបស់បកគលនោះនៅថ្ងៃគិយាម៉ាត់បន្ទាប់មកវាចឹកវាខំបបេមត់របស់ម្ចាស់ទ្រព្យនោះឯងរហូតដល់វានិយាយថាអានាមាលូកាអានាកាន់ហ្សូកាខ្ញុំនេះហើយគឺជាទ្រព្យសម្បត្តិរបស់អ្នកឯង ខ្ញុំនេះហើយគឺជាទ្រព្យធនរបស់អ្នកជាទ្រព្យធនរបស់អ្នកបន្តមកអល់ឡោះបន្តមកនបីបានសូត្រនៅបន្ទូររបស់អល់ឡោះហ៊ូស៊ុបហានវ៉ាតាឡាថាតើអ្នកដែលកំណាញ់ឬក៏អ្នកដែលកំណាញ់នៅអ្វីដែលអល់ឡោះបានផ្ដល់ឲ្យពួកគេនៅរីស្គីនោះគេគិតថាវាល្អសម្រាប់គេឬផ្ទុយទៅវិញវាមិនល្អទេវាអាក្រក់សម្រាប់ខ្លួនគេទៅវិញទេនៅថ្ងៃក្រោយអល់ឡោះនឹងឲ្យទ្រព្យសម្បត្តិនោះខ្លាយទៅជាច្រវាក់ តកពួកគេដោយសារតែពួកគេកំណាញ់នៅអ្វីដែលអល់ឡោះហ៊ូស៊ុបហានតាឡាផ្ដល់ឲ្យដូច្នេះយោងតាមប្រសាសន៍របស់នប៊ីយើងមូហាម៉ាត់នុសសឡាមនេះគឺបង្ហាញប្រាប់យើងទាំងអស់គ្នាថាទ្រព្យសម្បត្តិដែលបុគ្គលដែលមានលក្ខណៈទ្រព្យសម្បត្តិគ្រប់គ្រាន់ហើយមិនព្រមចេញសកាត់ទេនោះទ្រព្យសម្បត្តិនោះវានឹងក្លាយទៅជាពស់ដើម្បីធ្វើអាសាបម្ចាស់របស់វាវិញហើយអាសាបនៅឌុនយ៉ាវាស្រាលតែអាសាបនៅថ្ងៃអាខិរ៉ាគឺវ
ស់ហើយសល់រហូតដល់គ្រប់ចំនួនដែលត្រូវចេញ zakat សូមគុំកំណាញ់ក្នុងការចេញ zakat បើមិនដូច្នោះទេទ្រព្យសម្បត្តិនោះជាអ្នកដែលធ្វើបាបយើងទៅវិញទេអល់ឡោះស៊ុបហានវតាឡាក៏បានរំលឹកប្រាប់យើងនៅក្នុងបន្ទូលរបស់ទ្រង់មួយទៀតថាបិស្មិលឡាហិរ៉ាហ្មានិរ៉ាហ៊ីមវលឡាហ្ស៊ីនយកនីហ្ស៊ូនអ៊ស-ស-ហ-បវលហ្វិដ-ដតាវលាយុនហ្វិកូនហាហ្វីសាប៊ីលីឡាហ្វបាស្ស៊ីរហ៊ុមប៊ីអាហ្ស-បអលីមយោមយុហ្មាអាឡៃហាហ្វីណារីជីហានណាំហ្វតុកវ៉ាប៊ីហាជីបាហ៊ូហ៊ុមវជូនូប៊ូហ៊ុមវឌូហ៊ូរ៊ូហ៊ុមហាហ្សាما كنزتم لأنفسكم فذوقوا ما كنتم تكنزون មានន័យថាចំពោះអ្នកដែលប្រមូលមាសប្រាក់ទុកហើយមិនព្រមចេញឬក៏មិនព្រមបរិច្ចាគទានទៅតាមបុព្វហេតុរបស់អល់ឡោះជាម្ចាស់ទីនោះអោមូហាម៉ាត់ចូលអ្នកផ្ដល់ដំណឹងរីករាយដល់ពួកគេនៅទនកម្មដ៏មហាសែនឈឺចាប់បំផុតនៅថ្ងៃកិយាម៉ាត់គឺនៅថ្ងៃកិយាម៉ាត់នោះអល់ឡោះបានយកទ្រព្យសម្បត្តិដែលគេមិនព្រមបរិច្ចាគនោះទៅដុតនឹងភ្លើងនរកាឲ្យក្តៅពេញទំហឹងបន្ទាប់មកទ្រង់ក៏យកបន្ទះលោហៈនោះបន្ទះមាសប្រាក់ដែលបកុលនោះមិនព្រមចេញសកាត់នៅដុនយ៉ានេះយកមកដុតថ្ងាសរបស់ពួកគេដុតជំហៀងខ្លួនរបស់ពួកគេដុតខ្នងរបស់ពួកគេហើយទ្រព្យសម្បត្តិនោះបាននិយាយឬក៏គេនិយាយទៅកាន់បកុលថាបកុលនោះថានេះហើយគឺអ្វីដែលអ្នកប្រមូលទុកហើយមិនព្រមចេញ zakat នៅដុនយ៉ានេះ fazuku ma kuntum taknizun ដូច្នេះចូលអ្នកទទួលភ្លក់រសជាតិនៅអ្វីដែលអ្នកបានប្រមូលទុកនៅដុនយ៉ានេះចឹងថ្ងៃនេះជាថ្ងៃដែលអ្នកត្រូវទៅភ្លក់រសជាតិនៅអ្វីដែលអ្នកបានធ្វើខុសបងប្អូនមូស្លីមទាំងអស់ជាទីស្រឡាញ់យើងឃើញហើយថាអ្វីដែលអល់ឡោះស៊ុបហានវ៉ាតាឡាបានរំលឹកប្រាប់យើងក៏ដូចជានប៊ីយើងមូហាម៉ាឌុនសសឡាមបានរំលឹកប្រាប់យើងទាំងអស់គ្នានេះគឺជាអាហ្សាបដែលកើតឡើងពីភាពកំណាញ់នៅពេលដែលអល់ឡោះជាម្ចាស់បានផ្ដល់ឲ្យហើយហើយបែរទៅជាបុគ្គលដែលទទួលបាននិមត្តនោះផ្លិចនៅអ្វីដែលជាបទបញ្ជារបស់អល់ឡោះស៊ុបហានវ៉ាតាឡាដូច្នេះសូមឲ្យពួកមួយស្លាមទាំងអស់ដែលទទួលបានរីស្គីពីអល់ឡោះគ្រប់គ្រាន់សម្រាប់ការបរិច្ចាគសូមកុំស្ដាយព្រោះការបរិច្ចាគទៅតាមបុព្វហេតុរបស់អល់ឡោះទោះបីវាជាកាតព្វកិច្ចឬក៏វាជាការងារសុណាត់ក៏ស្ថិតនៅក្នុងការតបស្នងពីអល់ឡោះស៊ុបហានវ៉ាតាឡាវិញដែរ
យើងសូមព្រះអល់ឡោះស៊ុបហានវ៉ាតអាឡាឲ្យប្រោរិសគីឲ្យបានច្រើនច្រើនមកលើអ្នកមូស្លីមគ្រប់គ្រប់រូបហើយសូមឲ្យអ្នកមូស្លីមឬក៏សូមអល់ឡោះជាម្ចាស់បំភ្លឺចិត្តរបស់អ្នកមូស្លីមឲ្យប្រតិបត្តិនៅកាតព្វកិច្ចមួយនេះគឺហ្សាកាតដែលជាកាតព្វកិច្ចសម្រាប់បុគ្គលគ្រប់គ្រប់រូបបិស្មិលឡាហិរ៉ាហ្មានិរ៉ាហ៊ីមកុលហ៊ូវ៉ាឡោះអាហាដអល់ឡោះស៊មាដលំយលីដវ៉ាលំយូឡាដវ៉ាលំយកុលឡហ៊ូគូហ៊ូវ៉ាអាហាដبارك الله لي ولكم في القرآن العظيم ونفعني وإياكم بما فيه من الآيات والذكر الحكيم أقول ما تسمعون وأستغفر الله لي ولكم ولجميع المسلمين من كل ذنب إنه هو الغفور الرحيم